4គឺជាគូប្រកួតវិលជុំសន្សំពិន្ទុដើម្បីឈានទៅដណ្ដើមខ្សែក្រវ៉ាត់របស់ក្រុមហ៊ុនខារបាវទឹកទី1បាទរ៉ោនវ័នទឹកទី1រ៉ោនវ័នអែមលេងលីពីប្រកួតឈ្នះ1ចាញ់1ឈ្នះ1នោះគឺផ្ដួលសន្លប់បាទឈ្នះការពីជុំទី1បាទជុំទី1ជុំទី2ចាញ់ពិន្ទុខ្វាន់អេកជាមួយនឹងឈឿនល្វីឈឿនល្វីបាទបានតែមកទឹកពីទឹកទេបាទមកទឹកពីទឹកទេឥឡូវថ្ងៃនេះជាការប្រកួតជុំទី3ហើយក៏ជាជុំផ្ដាច់ដែរនេះគេមានពីរប្រកួតក្នុងដៃហើយអាឈ្នះហើយជេមសណាមហ្នឹងនឹងអាសង្ឃឹមហើយតែវាពាក់កណ្ដាលដោយប្រត់គេស៊ីយ៉ាំខេមរ៉ាបាទគេស៊ីលីរទីបាទបាទមកប៉ះជាមួយអែមលីលីអ្នកប្រៃឈោខេត្តកំពង់ចាមអូអ្នកជើងប្រៃបាទជើងប្រៃបាទជើងប្រៃកំពង់ចាមមើលទៅវិញណាអ្នកជើងប្រៃយើងហើយចង់ជម្រាបជូនទស្សនិកជនណាកីឡាករទាំងពីរនេះធ្លាប់ជួបគ្នាមិត្តភាពអន្តរជាតិហ្នឹង3 4ដងហើយបាទមានឈ្នះចាញ់ទៅមកទៅមកទេហើយថ្ងៃនេះគឺគេប្រកួតអត់មិត្តភាពទេជាលក្ខណៈប្រកួតដើមខ្សែក្រវ៉ាត់បាទហើយយកមកលៀនរៀលពីខារ៉ាបាវយកមកលៀនរៀលពីខារ៉ាបាវទៀតមិត្តភាពមិនដូចខ្សែក្រវ៉ាត់ទេមិត្តភាពគឺអាចទុកឱកាសបានប៉ុន្តែខ្សែក្រវ៉ាត់គឺផ្ដាច់បានផ្ដាច់ទឹកទី1ក៏ផ្ដាច់បានក៏ផ្ដាច់ដែរអត់មានទុកឱកាសអីតឲ្យទេណាអត់ទេតែលេងលីដូចមិនដែរចេះតទេតែវាយវាយទេបាទបើមិនស្លាប់គេស្លាប់យើងតែប៉ណ្ណឹងហើយជើងសយាមនេះពីប្រកួតហើយឈ្នះតាំងពីប្រកួតមក6ពិន្ទុហើយអញ្ចឹងគេលើលេងលីលេងលីមាន14ពិន្ទុទេឈ្នះ1ចាញ់1បាទគូមុននេះយើងបានហើយលីរទី3ប្រកួតឈ្នះបានមកប្រកួតលីរទីបាទហើយក្បាន់អេបបាទ3ប្រកួតឈ្នះ1ចាញ់2ហើយចាប់ពិន្ទុស្មើលីរទី4ពិន្ទុដែរហើយសង្ឃឹមអាចស្ដាំម្ដាយរបស់លេងលីឆ្វេងសំពីជើងសយាមជែកសយាមដូរក្លឹបហើយបាទមុនជែកសយាមយឹមឥឡូវមកដូរក្លឹបដាក់សចពាកឧថៃបាទក្លឹបថ្មីទៀតដែរបាទដូរក្លឹបដូចដូរហាងបាយដែរហាងបាយណាមិនឆ្ងាញ់ដូរឆេញតែស្ដាំមួយពីជែកសយាមមីរតនៈកាត់ក្ដីនាំមកជូនដោយខារ៉ាបាវអ្នកតស៊ូដល់ចាស្ដាំម្ដាយរបស់លេងលីបាទមួយមួយសិនมันសូវហ៊ានផ្ដាច់គ្នាទៅវិញទៅមកទេពួកខ្លាចផ្លាត់ដូចគ្នាតែផ្ដាច់មិនទៅគេផ្ដាច់វិញតែប៉ុណ្្នឹងអាយ៉ែមកជើងស្ដាំពីជើងសយាមចូលឆ្វេងរបស់លេងលីបាទអាយ៉ាលលេបាទលលកន្លែងឲ្យទឹកអត់មានស្រត់អីទេមិញហ៎បាទលេងលីចូលមកដៃស្ដាំមួយទៀតបាទកពស់ 1.72 1.79ដាត់ក្រៅរបស់លេងលីលោកឆ្វេងម្ដាយបាទលេងលីគេបាំងឃុំជាប់គេថយក្រោយមួយមួយត្រាស្ដាំចាប់ជើងជាប់លេងលីអូយចែកយ៉ាមចាប់ជើងលេងលីបាទដាច់ចំហទៅក្រោយចាប់ទឹកទី1ចាប់ទឹកទី1ទឹកទី2ចាំមើលមកលៀនរៀលទឹកទីអែមលេងលីឬក៏ជើងសយាមបាទជើងសយាមគេនាំមក6បន្ទុះអែមលេងលីបានតែ4បន្ទុះទេបាទបន្តែមិនប្រកាសថាអែមលេងលីឬក៏អ្នកណាទេទៅប៉ះជាមួយនឹងជឿនល្វីជឿនល្វីបាទជឿនល្វីក៏នាំមកគេ3ប្រកួត4ភុយទាំង3បាទ9ទទួលហើយបាទល្អមែនអូយបាទជើងសញ្ញាតាត់ជើងឆ្វេងបាទចំឆ្អឹងចង្កេះហើយក៏បាត់ដៃមួយទៀតដើរចូលជើងសញ្ញាចូលសិនបន្តដៃតដៃជាមួយទៀតប្រាក់មួយជើងរបស់ជើងសញ្ញាជើងសយាមដាក់ម្ដាយទៀតមួយជើងជើងសយាម
ហើយកដាចូលកណ្ដាប់ដៃអែមលីលីបាទជិះសញ្ញាបោះជង្គង់ហើយក៏កណ្ដាប់ដៃទៅទាំងប្រុសងើបឡើងវាយបន្តមួយទៀតជិះសញ្ញាចលោសិនបាទចលោសិនអត់អីទេបាទចលោមែនតើមីរតនាអាប៊ីដឹកនាំការប្រកួតហើយក៏កាត់ជើងស្ដាំរបស់អែមលីលីធាក់របស់ជើងសញ្ញាធាក់របស់ជើងសញ្ញាមួយទៀតអេអាយ៉ាបាទអាយ៉ាក្បាច់ស្អីចេះបាទគិតតែចង់មើលស្រាលអែមលីលីបាទចង់មើលស្រាលឬក៏អែមលីលីស្រាលដូចជាមើលមែនឬយ៉ាងម៉េចដើរចូលទៀតតាប្រហែលជាមួយអែមលីលីដេកខ្ពស់ហើយកាត់ជើងស្ដាំរបស់អែមលីលីអែមលីលីបញ្ញុយមួយសិនតាមកាសជើងសញ្ញាចលោអត់ចូលបាទចូលអត់ចូលបាទចូលទៅហាជង្គង់ទប់ជាប់កណ្ដាប់ដៃបាទត្រង់របស់អែមលីលីម៉ាត់យកប៉ុន្តែមិនត្រូវអ្វីមួយជើងឆ្វេងរបស់ជើងសញ្ញាធាក់ជើងរបស់ជើងសញ្ញាបាទជើងសញ្ញាពាកច្រើនគេប្រើអនុម័តទៅលុបក្នុងអែមលីលីពុកបាត់ហើយពុកហើយអូយបាទពេលលះប៉លះចូលហើយណាមិញរូបភាពយឺតយឺតមើល5រូបភាពយឺតយឺតមើល6នេះមួយ3បាទកណ្ដាប់ដៃក្រោយទៅបាទដាប់ដៃបាទគេហៅថាវត្តស្នែងក្របីស្ដាំរបស់ជើងសញ្ញាងើងតែម្ដងលាន់ឯស្នូប៉ណេះវិញវិលបាញ់វិលពេកបាទគុំតិជាបាទគុំតិជាមិនលេងសើទេតំពូនដាល់អ្នកប្រដាល់នេះធ្ងន់ធ្ងរណាស់ដាចូលទៀតរយៈមួយជើងរបស់ជើងសញ្ញាចតុលមួយជើងឆ្វេងជើងសញ្ញាគាត់កាប់ចានយោមួយកណ្ដាប់ដៃឆ្វេងជើងសញ្ញាកែឆ្វេងអែបនេះអូយចាប់អោបកាយគ្រាបបាយទៀតដាប់ដៃលីលីជើងសញ្ញាថយបាទរត់អស់ក៏មិនទាន់អត់ទេសោយស្ដាប់របស់ជើងសញ្ញាមួយជើងឆ្វេងថៃទៅហើយកសបាទចុះណាផ្លោកធុំទៅឲ្យមកទៅមកជើងពេញ3ដងបីនេះ4បាទ7ដងបីណា6អូយ7បាទគុំឆ្អឹងជានេះ8គុំឆ្អឹងជុំនេះសម្រាប់ទឹកទី2ជាប់ទឹកអាវ៉ាតូចទឹកទី3រ៉ោនស្រីបាទទស្សនិកជនសូមតាមដានទស្សនាជាបន្តទឹកទី3រ៉ោនស្រីអែមលីលីទឹកទី2នេះគឺធ្ងន់ធ្ងរមែនទែនបាទរាប់2ដងរបស់ជែកសយ៉ាមបាទចូលកដាប់ដៃមួយរាប់ម្ដងនៅចុងទឹកទាត់មួយជើងទៀតចំដៃបាទតើអញ្ញាកដារាប់ម្ដងទៀតអូយឥឡូវនេះលីលីចាប់ដើមហើយចុងទី3បាទស៊ូមែនទែនស្ដាំម្ដៃអាជើងសយ៉ាមនេះគឺទាត់ធ្ងន់ធ្ងរណាស់អញ្ចឹងលីលីត្រូវតែប្រយ័ត្នដែរទាត់ឆ្វេងរបស់សយ៉ាមទាត់ស្ដាំសងទាត់ស្ដាំទៀតចាប់ជើងជាប់តាមធ្វើម៉េចជើងសយ៉ាមនេះខ្សែក្បាត់2ទស្សនិកជនទាត់ឆ្វេងទៀតជង្គង់ស្ដាំកែងអត់ចូលទាត់ឆ្វេងបាទស្ដាំម្ដាយល្អស្ដាំម្ដាយពីរដៃទួមទួនអត់បញ្ហាស្ដាំមួយទៀតឆ្វេងស្ដាំមួយទៀតល្អណាស់ទាត់ឆ្វេងអើចំកន្លែងតដែលទៀតហើយបាទ1 2 3លេងលី4ជើងជាយ៉ាំគេដឹងកន្លែង6អូពួរបាទ7មិនមែនដៃទេពួរ8 8អូចំណុចខ្សោយនៅពួរបាទលេងលីទាត់តែបិទពួននឹងមែនទែនបើមិនជាអត់បិទទេជើងសញ្ញាគេទាត់តែកន្លែងដដែលបាទចំកន្លែងដដែលទៀតមិញប្រកបបន្តរាប់ម្ដងទៀតហើយទាត់ឆ្វេងទាត់ទៀតបាទ
បាទជើងកញ្ញាគេទាត់ដល់កន្លែងហ្នឹងទេលេងលីទាត់ឆ្វេងទៀតចូលទាត់ឆ្វេងទៀតប្រយ័ត្នមែនតែនលេងលីបាទឆ្វេងម្ដាយអត់ចំឆ្វេងជើងកញ្ញាក្តាប់ដៃឆ្វេងស្ដាំសងអាយ៉ាអត់អីទាត់ឆ្វេងទៀតអូយលេងលីបើកបើកមកលេចូលយ៉ាឆ្វេងខៅឆ្វេងរបស់យ៉ាំស្ដាំរបស់ចេតយ៉ាមទៀតលេងយីចូលក្តាប់ដៃស្ដាំពេញល្អណាស់ទាត់ឆ្វេងស្ដាំម្ដាយរបស់លេងលីជើងយ៉ាំថយថាក់មួយជង្គង់ក្តាប់ដៃកែងអត់ចំរបស់លេងលីយ៉ាស្ដាំមួយទៀតសិនបាវៃថយវៃថយបាស្ដាំរបស់លេងលីជើងយ៉ាំថយហើយគេយកឲ្យឡងទាត់ទាត់ឆ្វេងទៀតលេងលីលេងលីចូលកែងកែងរបស់លេងលីអត់ចំតាមវៃកែងហើយយ៉ាស្ដាំមួយពីជែកយ៉ាំទាត់ឆ្វេងទៀតទាត់ឆ្វេងទៀតអូយយ៉ាស្ដាំក្តាប់ដៃមួយរបស់ជែកយ៉ាំអត់ចំ20វិនាទីចុងក្រោយបាទលេងលីអូស្ដាំមកជើងល្អណាស់វិញល្អណាស់ក្តាប់ដៃស្ដាំទៀតវិញតាមបុកជង្គង់កែងបាទកាច់មកជុំចប់ទឹកហើយទឹកទី3ទឹកទី4បាទថាមន្ត្រីលៀនមិនឈ្នះ10លៀនមិនឈ្នះទូរស័ព្ទមិនឈ្នះម៉ូតូមិនចាលេមិនឈ្នះបានមកលៀនរៀលនេះវិញអែមហួសមកពីខារបើមកលៀនរៀលរហូតដល់1000រង្វាន់យើងអាចមានឱកាសត្រូវហើយលោកវណ្ណាបាទត្រូវរង្វាន់ធំក៏ត្រូវរង្វាន់តូចដែរណាបាទហើយខារបើអ្នកតស៊ូដ៏អស្ចារ្យអែមលីលីទូរាប់ក៏ដោយក៏មិនចុះញ៉មពីជើងសយាមបាទជើងសយាមធាក់មួយជើងឆ្វេងជើងសយាមធាក់មួយទៀតបាទបាទចូលទៅទៀតអែមលីលីតាមវាយបដូរឲ្យពេលនេះក្តាប់ដៃកែងបាត់ឆ្វេងមួយអូហូវាយទឹកចាយធាក់ជើងទុករបស់ជើងសយាមជើងសយាមគោះជើងធាក់មួយទៀតបាទជង្គង់ក្តាប់ដៃអែមលីលីអែមលីលីត្រូវតែបដូរបាទមិនបដូរទេមិនរួចទេអបូនចូលចិត្តលេងនេះដូរហើយទៅកែងមកប្របាត់ដាក់បោះអស់បាទតាបៃមួយដៃជួយលេងលីមួយដៃស្ដាប់លេងលីមួយដៃស្ដាប់លេងលីមួយកែងជួយលេងលីជែកសយាមអោបយកពេលសិនប្របាច់ហើយវាយអញ្ចឹងចាញ់ក៏រមើលដែរមកមកលុបលុបឲ្យគេទាត់ដួលទាត់ដួលមិននេះវាយចឹងនេះបាត់ត្រូវកណ្ដាប់ដៃអោបជាប់ទៀតជង្គង់ឆ្វេងជែកសយាមជង្គង់ឆ្វេងជែកសយាមបាទឲ្យតែវាយចឹងចាញ់ក៏អត់ស្ដាយដែរបាទអត់ស្ដាយទេបាទមួយជើងឆ្វេងជែកសយាមមួយជង្គង់ជែកសយាមកណ្ដាប់ដៃអែមលីលីតរៀតអ្នកមួយជើងរបស់ជើងសយាមថយបាទមួយជើងឆ្វេងដូចជាមានស្នាមហូរឈាមទៀតហើយចាប់អោបលេងលីគ្រាកកជង្គង់សយាមបាទបាទជង្គង់ទៅទឹកផ្ដែនតែម្ដងបន្តរៀតអែមលេងលីដើរចូលមួយជើងរបស់ជើងសយាមតរទៀតមួយជើងស្ដាំជើងសយាមបាទយ៉ាមួយជើងស្ដាំជើងសយាមធាក់ហើយធាក់ហើយ
បាទចិត្ត1នាទីចុងក្រោយធ្វើអែមលីលីមកចូលដែរបាទអែមលីលីឲ្យគេទាត់មកប៉ុណ្្នឹងត្រូវដួលគឺចប់ហើយបាទមែនទេបាទឲ្យគេទាត់មកប៉ុណ្្នឹងត្រូវដួលចប់តែហ្មងវាអត់មានល្បិចឬក៏ក្បាច់ស្អីសោះអត់មានបាទអានេះទាត់ទាំងភ្នែនចប់ដួលគឺវាអាម៉ាស់មុខដែរណាអែមលីលីនេះនេះបាទទាត់ចឹងត្រូវបាទបាទទាត់ចឹងគឺថាដួលដែរចាប់ដែរណានេះធាក់ចឹងដែរបាទរោវិធីຕົកសោកសៀតគេឲ្យទៅអែមលីលីមួយជើងនេះគេគេទាត់ចំទាត់ចំមិញជើងធាក់ចំគេអត់អូយបាទមិនគួរឲ្យចង់ជឿទេគ្រាន់តែគេធាក់លេងលេងក៏ត្រូវដែរមិនចឹងឯងលោកបាទបាទគេធាក់ងុំងុំធាក់លុំលុំសោះប៉ុន្តែមិនមែនបើអត់អែមលេងលីទេបើសិនជាក្បាច់ល្បិចណាមួយអាហ្នឹងគួរតែយើងទទួលយកហើយអានេះគេឈោធាក់ឈោទាត់ឈោធាក់ឈោទាត់ចូលតែម្ដងបាទឲ្យគេធាក់ធំទឹកបាច់ចាយតែម្ដងអូយបបាក់មែនទេបាទជាក្នុងឱកាសនេះសូមជម្រាបដល់ពុកម៉ែបងប្អូនទូទាំងប្រទេសថាកំភ្លេចណាខ្ញុំសូមជូនព័ត៌មានសប្បុរសធម៌មួយពីអង្គការស្នាមញញឹមកម្ពុជានឹងរៀបចំធ្វើការវះកាត់មុខមាត់ឆែបក្រអូមមាត់ឆែបវះកាត់ត្រចៀកដោយអង្គការស្នាមញញឹមជាមួយមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតនៅថ្ងៃទី12ដល់ថ្ងៃទី16ខែមករានេះនៅពេទ្យសូវៀតដោយអត់គិតថ្លៃអញ្ចឹងសូមប្រាប់បងប្អូនពូមីងមកកាន់ពេទ្យសូវៀតដើម្បីធ្វើការវាកាត់មុខមាត់ឆែបនិងវាត្រជាដែលអត់គិតថ្លៃកីឡាករចេកស្យាមសចពាកឧថៃឈ្នះកីឡាករបង្គោលក្រហមដោយកីឡាករបង្គោលក្រហមអែមលេងលីអញ្ញាកដាបញ្ឈប់ឲ្យប្រកួតនៅក្នុងទឹកទី4បាទ